3គីឡូម៉ែត្រពីស្ពានកណ្ណារា600ម៉ែត្រពីផ្លូវជាតិលេខ1នៅលើផ្លូវមេ20ម៉ែត្រដីសម្រាប់សាងសង់វីឡានៅភូមិគ្រឹះលើទឹកដីកោះនារាសួស្តីបងបងទាំងអស់គ្នាដែលកំពុងតែស្វែងរកដីសម្រាប់សាងសង់វីឡាភូមិគ្រឹះនិងសម្រាប់សាងសង់អគារតូចធំនៅលើទឹកដីកោះនារាដីសម្រាប់លក់នេះគឺនៅជាប់ជាមួយនឹងផ្លូវបេតុង20ម៉ែត្រមានទឹកភ្លើងហើយស្រាប់មានទំហំ20គុណ30 30គុណ40ឬទំហំធំជាងនេះចាប់ពី1000ម៉ែត្រការ៉េឡើងទៅដីខ្នាតវីឡាមានប្លង់រឹង100%ដែលបងប្អូនអាចទិញសម្រាប់សាងសង់វីឡាភូមិគ្រឹះអាគារទៅតាមតម្រូវការរបស់ខ្លួនឬទិញទុកចំណេញនៅពេលក្រោយដីមានរូបរាងស្មើមុខស្មើក្រោយងាយស្រួលក្នុងការសាងសង់ក្រៅពីប្រភេទដីខ្នាតវីឡានេះយើងក៏មានជាប្រភេទផ្ទះអាជីវកម្មជាប់នឹងផ្លូវ12ម៉ែត្រមានរហូតដល់20ផ្ទះទីតាំងជាប់ការ៉ាសាំង PTT កោះនរាដែលបងប្អូនងាយស្រួលក្នុងការបើកអាជីវកម្មអរគុណបងបងសម្រាប់ការទស្សនាវីដេអូមួយនេះប្រសិនបើបងបងចាប់អារម្មណ៍ជាប្រភេទដីឡូខ្នាតវីឡាឬជាប្រភេទផ្ទះអាជីវកម្មនៅលើទឹកដីកោះនរាបងប្អូនអាច comment ឬចុច link Telegram ខាងលើដើម្បីទទួលបានព័ត៌មានលម្អិត។